Cup ដែរដែលជាការជួបគ្នារវាងក្រុមជម្រើសជាតិម្ចាស់ផ្ទះបាទមិកស៊ីកូបាទជាមួយនឹងក្រុមជម្រើសជាតិបាទតោកំណាច់អង់គ្លេសអូយយបាទសម្រាប់ក្រុមទាំងពីរនេះបើខ្ញុំសរសើរបងខ្ញុំសរសើរទីមួយខ្ញុំសរសើរសម្រាប់មិកស៊ីកូបាទបាទបើតាមដែលយើងសង្កេតមើលចេះស្ដែងមានន័យថាមិកស៊ីកូកាណាដានិងសហរដ្ឋអាមេរិកបាទឡើងមកកាន់វគ្គ16ក្រុមបាទចុងក្រោយដូចគ្នាទាំង3បាទផលនេះជាម្ចាស់ផ្ទះណាទាំងមិកស៊ីកូទាំងកាណាដានិងសហរដ្ឋអាមេរិកបាទហើយយើងចាប់អារម្មណ៍បាទសម្រាប់តោកំណាច់អង់គ្លេសវិញគឺថាបងប្អូនអ្នកគាំទ្រអង់គ្លេសនោះគឺនៅតែសង្ឃឹមនៅតែជឿជាក់នៅតែគាំទ្រហើយអ្នកគាំទ្ររបស់អង់គ្លេសនោះគឺច្រើនណាស់បាទច្រើនមែនទែនបាទបើនិយាយពីបាទក្រុមត្រូវជួបគ្នានេះគឺការប្រកួតនេះគឺនៅប្រកួតនៅថ្ងៃច័ន្ទវេលាម៉ោង7ព្រឹកបងប្អូនបាទថ្ងៃច័ន្ទវេលាម៉ោង7ព្រឹកការប្រកួតនៅក្នុងបាទកីឡដ្ឋានបាទ Estadio បាទ Azteca ដែលការប្រកួតនេះនៅក្នុងបាទទីក្រុងបាទមិកស៊ីកូបាទនៅក្នុងប្រទេសមិកស៊ីកូនឹងតែម្ដងបាទអូអញ្ចឹងមិកស៊ីកូគេក្នុងនាមជាម្ចាស់ផ្ទះហើយនេះអូយអញ្ចឹងមានន័យថាបាទប្រជាជនរបស់មិកស៊ីកូដឹងតែទៅគ្រប់គ្រងណែនបាទពេញស្តាតតែម្ដងបាទហើយអញ្ញាការាកាត់សេចក្តីគឺបាទលោកអេលីរេហ្សាបាទហ្វេនហានីដែលលោកគឺជាបាទអញ្ញាការាកាត់សេចក្តីសញ្ជាតិអូស្ត្រាលីបងប្អូនបើយើងចាប់អារម្មណ៍អំពីតារាងចំណាត់ថ្នាក់ FIFA Ranking បាទមិកស៊ីកូគឺស្ថិតនៅចំណាត់ថ្នាក់លេខ14បាទហើយសម្រាប់តោកំណាច់អង់គ្លេសគឺស្ថិតនៅចំណាត់ថ្នាក់លេខ4បាទអញ្ចឹងមានន័យថាបងប្អូននិយាយពីអង់គ្លេសគឺស្គាល់ច្រើនគឺពេញចិត្តច្រើនហើយបាទសម្រាប់ក្រុមទាំងពីរនេះបាទបើសិនជាយើងកលេទៅមើលការប្រកួតមុនរបស់មិកស៊ីកូមុនគេឡើងមកជួបជាមួយនឹងអង់គ្លេសនេះបាទមិកស៊ីកូនេះក៏តាមតឹងដែរពេលប៉ះជាមួយនឹងអេក្វាឌ័របាទហើយការប្រកួតពីរគ្រាប់បាទរបស់មិកស៊ីកូនេះគឺបានធានាឲ្យមិកស៊ីកូនឹងឡើងមកកាន់វគ្គ16ក្រុមចុងក្រោយត្រូវបាទមកជួបជាមួយនឹងតោកំណាច់អង់គ្លេសហើយបើយើងមើលទៅលើអង់គ្លេសវិញបងប្អូនណារៀងអតិអតប់បន្តិចដែរបាទពីព្រោះការប្រកួតនៅក្នុងពូមានឈ្នះ2ប្រកួតនិងស្មើ1ប្រកួតបាទហើយការប្រកួតស្មើនោះគឺស្មើជាមួយនឹងហ្គាណាបាទហើយការប្រជួបជាមួយនឹងសាធារណរដ្ឋប្រជាធិបតេយ្យកង់ហ្គោចង់តឹងរបស់កង់ហ្គោដែរបាទយល់ឲ្យតែអង់គ្លេសប៉ះជាមួយនឹងអាហ្វ្រិកយើងតឹងវិញតែបើថាអាមេរិកប៉ះជាមួយនឹងអឺរ៉ុបរៀងធូរដែរដូចជាប៉ះជាមួយនឹងក្រូអាតនោះលុបក្រូអាត4-2នោះបាទអញ្ចឹងមានន័យថាសម្រាប់បាទអង់គ្លេសបាទការប្រកួតនៅក្នុងវគ្គ32ក្រុមគឺគេបានយកឈ្នះទៅលើសាធារណរដ្ឋប្រជាធិបតេយ្យកង់ហ្គោលទ្ធផលនេះគឺ2-1បាទបើយើងនិយាយអំពីបាទក្រុមទាំងពីរមានប្រវត្តិនៅក្នុងការធ្លាប់ជួបគ្នានឹងចំនួន2លើកដែរបាទតែនៅក្នុងនោះគឺជួបគ្នាយូរហើយបងប្អូនបាទគឺតាំងពីបាទ World Cup បើយើងរាប់ទៅតាំងពីឆ្នាំ66បាទតែកាលនោះគឺថាអង់គ្លេសធ្លាប់បានយកឈ្នះទៅលើបាទមិកស៊ីកូហ្នឹងគឺ2-0បាទយូរមែនតើណាទៅមកជួបគ្នាដល់ពេលការប្រកួតមិត្តភាពអន្តរជាតិបាទរដូវកាល2010ដែលកាលនោះគឺថាអង់គ្លេសនៅតែបានយកឈ្នះទៅលើមិកស៊ីកូលទ្ធផលគឺ3-1ចាំមានថាប្រវត្តិនៅក្នុងការធ្លាប់ជួបគ្នាពីរលើកចុងក្រោយគឺអង់គ្លេសជាអ្នកឈ្នះទៅលើមិកស៊ីកូបាទអញ្ចឹងបើយើងមើលទៅលើក្រុមទាំងពីរណាបងប្អូនបាទបើសិនជាដល់មិកស៊ីកូបាទអាចថាយកឈ្នះបាទទៅលើអង់គ្លេសនោះបាទអញនិយាយបានថាមិកស៊ីកូអាចនឹងត្រូវឡើងទៅជួបបាទប្រេស៊ីលឬក៏ណ័រវេហ្នឹងឯងបាទបើសិនជាអង់គ្លេសគេយកឈ្នះមិកស៊ីកូបាទដូចគ្នាបាទអង់គ្លេសក៏ត្រូវឡើងទៅជួបបើមិនប្រេស៊ីលក៏ណ័រវេដែរបាទអញ្ចឹងនេះគឺយើងឃើញថាសម្រាប់ក្រុមទាំងពីរសិតសឹងតែស្វិតស្វាញការប្រកួតរបស់គេទាំងរំតែឡើងមកជួបគ្នានៅក្នុងវគ្គ16ក្រុមចុងក្រោយនេះបាទត្រូវឡើងទៅគេថាជំរុះ knock out ត្រូវទៅវគ្គ8ក្រុមចុងក្រោយអញ្ចឹងពិតជាស្វិតស្វាញហើយការប្រកួតបាទរវាងមិកស៊ីកូខ្ញុំមើលឃើញណាការលេងរបស់មិកស៊ីកូគឺលឿនរហ័សមែនទែនបាទមិនថាតែការប្រកួតណាណាទេគឺមិកស៊ីកូតែងតែគេថាមានឱកាសនៅក្នុងការប្រើប្រាស់ល្បឿននៅក្នុងការប្រយុទ្ធល្បឿននៅក្នុងការប្រយុទ្ធរបស់មិកស៊ីកូគឺមានប្រសិទ្ធភាពមែនទែនប៉ុន្តែបើនិយាយពីអង់គ្លេសបាទលោក Thomas Tuchel លោកសិក្សាពីបាល់ទាត់របស់អង់គ្លេសព្រោះលោកធ្លាប់ដឹកនាំក្លឹបនៅអង់គ្លេសបាទលោកយល់ពីកីឡាកររបស់អង់គ្លេសអញ្ចឹងបងប្អូនថាការដែលលោកជ្រើសរើសកីឡាករមកគេថាប្រកួតនៅក្នុង World Cup 2026នេះមានមតិមិនគាំទ្រអីមួយចំនួនដែរប៉ុន្តែនៅពេលដែលឃើញថាលោក Thomas Tuchel ដឹកនាំទៅទទួលបានលទ្ធផលល្អបាទពីមួយប្រកួតទៅមួយប្រកួតក៏រៀងសាបលៀបតិចដែរប៉ុន្តែយ៉ាងណានេះអាការប្រកួតប៉ះជាមួយនឹងមិកស៊ីកូនេះវាកាន់តែក្តៅទៀតបាទសម្រាប់លោក Thomas Tuchel ថាលោកត្រូវរៀបចំកីឡាករបែបម៉េចដើម្បីឲ្យ ការប្រយុទ្ធរបស់លោកមានប្រសិទ្ធភាពបាទបើសិនជាយើងមើលចាស់ស្ដែងខ្ញុំ rating ឲ្យកីឡាករ Harry Kane ហ្មងបាទ striker នេះគឺថាពេញចិត្តតែម្ដងនៅក្នុងការប្រយុទ្ធបើសិនជាអត់បើអង់គ្លេសបើនិយាយតាមត្រង់បើសិនជាអត់ Harry Kane មួយចង់ងេមងាមបាទបាទបើដោយសារអីបងប្អូនមតិភាគច្រើនគឺគាត់លើកឡើងថាអញ្ចេះបើយើងមើលទៅលើតំបន់ប្រយុទ្ធស្លាបទាំងពីររបស់អង់គ្លេសគាត់ឲ្យបន្ទុករបស់ Rashford គឺរៀងទាបជាងដោយសារអី Rashford គាត់ចេះគាត់ប្រកួតខ្លះល្អប្រកួតខ្លះអត់ល្អបើយើងនិយាយទៅដូចមួយថ្ងៃកាត់មួយថ្ងៃកោអត់ថេបាទអត់ថេទេបាទសម្រាប់ការចលនាក៏ដូចជាការប្រយុទ្ធឲ្យមានប្រសិទ្ធភាពរបស់ Rashford ប៉ុន្តែម៉ាឌូអេកេបងប្អូនឃើញថាជើងក្លុកមែនបាល់លើជើងគាត់ក្លុកបានប៉ុន្តែនៅពេលដែលការសុទ្ធឲ្យចំ target អីពីច្រើនម៉ាឌូអេកេរៀងធ្វេសប្រហែលនេះប៉ុន្តែល្អពីរអ្នកនេះបាទ Harry Kane ជាមួយនឹង George Bellingham អញ្ចឹងបើគ្រូគាត់ដាក់ Bellingham នៅក្នុងតំបន់ប្រយុទ្ធកដាលមួយបាទប្រយុទ្ធដែលថាបន្ទាប់ពី Harry Kane ណាអញ្ចឹងបើ Harry Kane គាត់ឡើងទៅផុត Bellingham គាត់អាចក្រោះឬក៏អាចស្រូអាចកាត់ឲ្យ Harry Kane មកឬក៏បាល់ដែលគេថាឡងចេញមកវិញបាទ Bellingham គាត់អាចសុទ្ធពីចម្ងាយបានដូចគ្នាអញ្ចឹងនេះគឺជាតាក់ទិចមួយរបស់លោក Thomas Tuchel ហើយយើងនិយាយពីតំបន់បំរើកដាលពេញចិត្តហើយបាទសម្រាប់អង់គ្លេស Declan Rice Elliot Anderson បាទ Anderson នេះដូចខ្ញុំតែងតែលើកឡើងអញ្ចឹងបាទ Anderson នេះគឺកំពុងតែមានទីផ្សារហើយបងប្អូនខ្លះថាចុះ Anderson នេះមកពីណាមិនក៏បាទលោក Thomas Tuchel ហៅមកបាទឥឡូវបងប្អូនឃើញសមត្ថភាពរបស់ Anderson បាទ Elliot Anderson នេះឥឡូវ Man City ចុះកងត្រាយកបាត់បាទព្រោះកាលមុនមានព័ត៌មានចាំបារាំងថា Man U ចង់បាន Elliot Anderson នឹងដែរបាទឥឡូវនេះ Man City ឆក់យកមុនបាត់ហើយបាទអញ្ចឹងបងប្អូនឃើញទេបាទ Declan Rice របស់ Arsenal Elliot Anderson របស់ Man City តំបន់បំរើកដាលហើយដល់ពេលតំបន់ការពារខាងក្រោមមាន Marcui របស់ Man City ទៀតបាទ Eric Ganza របស់ Aston Villa បាទ Spain របស់ Spurs ហើយនិង O'Reilly របស់ Man City ហើយអ្នកចាំទីគឺ Jordan Pickford របស់ Everton អញ្ចឹងយើងឃើញថានេះសម្រាប់បាទកីឡាករសំខាន់ៗរបស់អង់គ្លេសបងប្អូនស្គាល់ច្រើនណាប៉ុន្តែយើងត្រឡប់ទៅមិចស៊ីកូបន្តិចវិញមិចស៊ីកូវិញបើថាមិនសូវមានកីឡាករណាដែលលេចធ្លោខ្លាំងប្រកបអាជីពធំទេប៉ុន្តែបើយើងមើលទៅលើលក្ខណៈបច្ចេកទេសនៅក្នុងការលេងវិញមិចស៊ីកូគេលេងស្របគ្នាល្អមែនទែនបាទសហការគ្នាបានល្អហើយកីឡាករមួយរូបដែលបងប្អូនស្គាល់ច្រើនជាងគេនោះគឺកីឡាករបាទ Raul Jimenez Raul Jimenez នេះគាត់ប្រកបអាជីពនៅ Vol បាទគាត់ចូលរួមជាមួយនឹង Club Vol បាទអញ្ចឹងបងប្អូនអាចថាធ្លាប់បានស្គាល់កីឡាករបាទបាទ Raul Jimenez នេះច្រើនហើយបាទអញ្ចឹងបើយើងត្រឡប់មកការប្រកួតបាទរវាងមិចស៊ីកូបាទជាមួយនឹងបាទអង់គ្លេសវិញបងប្អូនកុំភ្លេចបញ្ជាក់ជូនម្ដងទៀតគឺនៅថ្ងៃច័ន្ទវេលាម៉ោង7ព្រឹកបងប្អូនបាទហើយបើសម្រាប់ជាអារម្មណ៍ទេបងប្អូនណាបាទជាការយល់ឃើញទេបាទខ្ញុំអាចថាសូមចូលរួមទូទាយតោះខ្ញុំគិតថាអង់គ្លេសអាចយកឈ្នះទៅលើមិចស៊ីកូបាទដែលគ្រាប់បាល់ហ្នឹងគឺកើតឡើងអាចថាអង់គ្លេសមាន2គ្រាប់បាទហើយមិចស៊ីកូមាន1គ្រាប់បងឌីវីតសូមចូលរួមបន្តិចទៅបាទដូចគ្នាឥឡូវបងប្អូនបាទអ្នកគាំទ្រអង់គ្លេសអីហ្នឹងបាទអ្នកគាំទ្ររបស់អង់គ្លេសអ្នកគាំទ្ររបស់មិចស៊ីកូបាទអាចចូលរួមនៅក្នុងការ comment ថាតើជំនួបជួបគ្នារវាងមិចស៊ីកូបាទជាមួយនឹងអង់គ្លេសបាទគ្រាប់បាល់កើតឡើងមានចំនួនប្រមាណគ្រាប់ឬក៏ការប្រកួតនេះគេអូបឡាយរហូតដល់ទៅការបន្ថែម15នាទី2ដងឬក៏ឈានចូលទៅដល់វគ្គកាត់សេចក្តីប៉េណាល់ទីប៉ុន្តែបើសម្រាប់ជាអារម្មណ៍របស់ខ្ញុំខ្ញុំចង់ឲ្យទៅត្រឹមតែ90នាទីបាទណាបាទហើយអង់គ្លេសយកឈ្នះទៅលើមិចស៊ីកូឲ្យឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយបាទបើមិនជួបជាមួយនឹងប្រេស៊ីលក៏ណ័រវេអញ្ចឹងកាន់តែរន្ធើបកាន់តែជក់ចិត្តហើយបងប្អូន